ស្ដីអ្នកទាំងអស់គ្នាហើយសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅ Channel តោះយើងរៀនណាហើយសូមចែករំលែកទៅលើវីដេអូមួយទៀតពាក់ព័ន្ធទៅនឹងពិធីបង្កត់លេខអាចថាអាចកត់ជាតតក៏បាននិយាយអាចថាខ្ទង់10ខ្ទង់100ឬក៏ប្រាក់ដុល្លារធម្មតាយើងបង្កត់ក្រោយក្បៀសជាដើមហើយសូមជាតាមផងដែរថាដេសាណៃនេះវាជាឧទាហរណ៍ទេហើយ delay ក្នុងការអនុវត្តជាក់ស្ដែងផ្សេងទៀតយើងអាចប្រើប្រាស់round up and round down ទាំង3នេះទៅលើការចងឬក៏បង្កើតនៅរបាយការណ៍ផ្សេងទៀតដោយ link ជារូបមន្តតូចៗទាំងអស់នេះអញ្ចឹងរូបមន្តតូចៗកន្លងមកដែលខ្ញុំធ្លាប់បានបង្ហាញសុទ្ធតែជាកੁੰិះក៏សុទ្ធជាផ្នែកមួយនៃរូបមន្តធំៗផ្សេងដែរដែលអ្នកទាំងអស់គ្នាប្រើប្រាស់អូខេចឹងខ្ញុំសូមបញ្ជាក់បន្តិចគឺ round នេះគឺយើងបង្គត់ដោយលេខអាស្រ័យលើយើងណាឧទាហរណ៍ថាយើងបង្គត់ខ្ទង់រេខ្ទង់10ខ្ទង់អីហ្នឹងទៅលើ50ទៅឡើងលើក្រោម50ទៅក្រោមអីចឹងណាអញ្ចឹងយើងអាចឧទាហរណ៍តែម្ដងឲ្យឃើញតែម្ដង delay round up គឺយើងដំឡើងតែម្ដងយើងអត់ខ្វល់ថាលេខនឹងលេខតូចលេខធំទេឲ្យតែយើងត្រូវការចង់ឲ្យវាឡើងគឺយើងប្រើ round up ហើយយើងចង់បង្គត់ចុះគឺយើងប្រើ round down អញ្ចឹងខ្ញុំលើកឧទាហរណ៍ថាលេខជាលុយរៀលជាប្រាក់រៀលអូខេប្រាក់រៀលប្រាក់រៀលនៃអូខេមួយទៀតប្រាក់ដុល្លារអញ្ចឹងទៅអឺឧទាហរណ៍ថាធម្មតានៅពេលយើងគណនាឃើញពេលយើងគុណលេខណាគុណជាចំណូលគុណជាអីមកចេញឃើញប្រាក់រៀលថាយើងមាន134530អីចឹងណាពេល30រៀលអញ្ចឹងយើងឃើញថាធម្មតាលុយខ្មែរយើងអត់ដែលមានលុយ30ទេអូខេហ្នឹងហើយយើងអត់ដែលមានខ្ទង់លុយ30ទេហើយប្រាក់ដុល្លារយើងមាន 123.5567អញ្ចឹងទៅណាវាមានកតុយបែបនេះអញ្ចឹងយើងទៅដឹងថាតើអ្វីដែលយើងគោលចំហរបស់កន្លែងយើងគោលចំហររបស់អាជីវកម្មរបស់យើងយើងចង់បង្កត់ឡើងឬយកបង្កត់ចុះឬក៏50-50គេហៅថា fair ណាឲ្យវាស្មើភាពគ្នាទៅវិញទៅជូននឹងយើងតែបើថោថាឥឡូវជាគោលចំហររបស់ខ្ញុំខ្ញុំមិនដឹងទេរឿងកតុយប្រហែលក៏ដោយឲ្យតែចាប់ពីលេខ1ឡើងទៅគឺខ្ញុំត្រូវតែប្រកួតឡើងត្រូវតែបង្កួតឡើងឲ្យទៅជា100ឧទាហរណ៍អញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាឥឡូវកតុយ530នេះត្រូវឡើង600អញ្ចឹងយើងធ្វើម៉េចយើងប្រើរូបមន្ត round up ដើម្បីទាញឡើងចុះឧទាហរណ៍តោងចុះអត់យើងអត់ខ្វល់ទោះបីជាលេខនេះកតុយឡើងប្រហែលក៏ដោយ570 580 590 700ក៏ដោយគឺ
ធម្មតាឲ្យទៅឃើញក្បាលប្រមាណទង់រយប្រមាណគឺយើងយកប៉ុណ្ណឹងអាហ្នឹងគេប្រើ round down ដែលឡែកឧទាហរណ៍ថាគេឥឡូវឲ្យដល់ចាប់ពី50ឡើងទៅ round up ក្រោម50ទៅ round down អាហ្នឹងយើងប្រើ round ធម្មតាអូខេឥឡូវយើងតេស្តម្ដងមួយនេះតានេះស្មើ round នេះវាចេញមកមាន3តែម្ដង round នេះអាហ្នឹងមកបន្តមកយើងnumber of digit ហ្នឹងគឺខ្ទង់ចំនួនខ្ទង់ណាចំនួនខ្ទង់តាចំនួនប្រមាណខ្ទង់ដែលយើងចង់ round យើងចង់ round ឡើង round ចុះហ្នឹងគេបន្តដល់ពីខ្ទង់អញ្ចឹងពីខ្ទង់យើងចេញ500គុតដោយសារយើងប្រើ round ដូចខ្ញុំលើកឡើងមិញអញ្ចឹងថា round គឺបើក្រោម50គឺឲ្យទៅបង្គុតចុះបើចាប់ពី50ឡើងគឺបង្គុតឡើងខ្ញុំចង់បញ្ជាក់បន្តិចហេតុអីបានខ្ញុំប្រើដក2ណាប្រើដក2ក្នុងមានន័យក្នុងន័យបែបនេះខ្ញុំចង់ឲ្យយើងយល់ថងថាជាធម្មតាការប្រើការអនុវត្តរបស់យើងបច្ចុប្បន្នជាក់ស្ដែងណាយើងមានខ្ទង់ក្រោយក្បៀសនិងខ្ទង់មុខក្បៀសអូខេចឹងខ្ទង់ក្រោយក្បៀសនិងខ្ទង់មុខក្បៀសចឹងខ្ញុំឧទាហរណ៍ថាលេខ12 3ឬ12 3.30 45 50 60 70ចឹងទៅចឹងបើសិនជាយើងយកសញ្ញានេះជាសញ្ញាវិជ្ជមានលេខ2មានន័យថាយើងបង្គុតទៅសញ្ញាបូកបែបនេះព្រោះយើងមើលទិសនៃ axis ចឹងបើទិសហ្នឹងសញ្ញាមកនេះមានន័យថាវិជ្ជសញ្ញាវិជ្ជមានយើងប្រើទៅខាងហ្នឹងអញ្ចឹងបើថាបើយើងបង្គុតខ្ទង់ទី3ដាក់លេខ3វិជ្ជមានឧទាហរណ៍ថាស្មើ round សញ្ញានេះយើងបង្គុតខ្ទង់ទី3 enter អញ្ចឹងវាចាប់ផ្ដើមនេះលេខ6នេះទៅឡើងលេខ7អញ្ចឹងមានថាវានឹងរាប់ខ្ទង់ហ្នឹងគឺចាប់ពី0នេះទៅអញ្ចឹងបើចេញសញ្ញា1មានន័យថាទៅខាងទិសនៃលេខដែលយើងសរសេរដូចគ្នាណាហើយបើយើងដកវិញមានន័យថាយើងរាប់មកខាងមុខក្បៀសនេះវិញអញ្ចឹងជាចំណាំរបៀបនៃការសម្គាល់លេខអញ្ចឹងជាលុយខ្មែរជាទូទៅយើងអត់មានដែរមានក្រោយក្បៀសទេជាមានតែមុខក្បៀសអញ្ចឹងមុខក្បៀសគឺជាទូទៅសញ្ញាគឺអវិជ្ជមានជានិច្ចណាអូខេចាំឧទាហរណ៍ថាឥឡូវនេះឡើងដល់50អូខេអូតូម៉ាទិកវាឡើងទៅ600ហ្នឹង round up គឺបែបហ្នឹង round គឺបែបហ្នឹង sorry ដល់ឡែក round up អូខេយើង control z មកវិញ round up យើងស្មើដូចគ្នា round អញ្ចឹងមកហើយយើងយក round up នេះមកណាហើយនៃលេខហ្នឹង comma យើងចង់ round ប៉ុន្មានខ្ទង់ round ខ្ទង់10ខ្ទង់100ខ្ទង់1000អូខេយើង round ខ្ទង់100គឺ2លេខណាយើង round 2លេខទៅចុងក្រោយអូខេ12អូខេអញ្ចឹងវាអត់ខ្វល់អត់ខ្វល់ថាលុយយើងកតុយប្រមាណនេះទៅបីកតុយយើងតែលេខ1ឧទាហរណ៍01 501ក៏នៅវាឡើង600ដែរហ្នឹងគឺបែបហ្នឹងដល់ឡើយ round down វិញ smart round down
ដេកនឹងដូចគ្នាខមាដក2ចឹងអត់ខ្វល់បើទោះបីជាលេខនេះឡើងដល់ប្រហែលក៏ដោយក៏នៅតម្លាក់មក500ពីព្រោះយើងរោន2ខ្ទង់ចុងក្រោយហ្នឹងតម្លាក់វាចុះតែម្ដងឧទាហរណ៍ថាឥឡូវនេះ599599ជាធម្មតាបើយើងរោនធម្មតាវាឡើងទៅ600ហើយតែបើពេលយើងរោនដោនគឺវាធ្លាក់មក500វិញហើយបើរោនអាប់វាអូតូម៉ាទិកដល់ទៅ600ទោះបីជាលេខនេះចាប់ពីលេខ1ក៏ដោយបង្គុតគឺបែបហ្នឹងអូខេហើយបង្គុតខ្ទង់10បែបម៉េចខ្ទង់10ក៏ឧទាហរណ៍ណាអ្នករៀនគណិតវិទ្យាអីផ្សេងផ្សេងដែលប្រើណាឧទាហរណ៍លេខអឺបាទ3អញ្ចឹងមកអញ្ចឹងធម្មតាបង្គុតខ្ទង់10វាស្មើ round លេខ1មកខមា1ខ្ទង់10គឺលេខ1ណាដក1 sorry ដក1អូខេអញ្ចឹង23វាតិច120អាលកតុយលេខ3វាអត់ដល់5ទេអញ្ចឹងតើអត់ដល់5វាអូតូម៉ាទិកវាធ្លាក់មក20គុតប៉ុន្តែបើ round up ស្មើ round upកម្មាដក1អូខេឡើង130ឬស្វ័យប្រវត្តិពួកយើងចង់ឲ្យវាឡើងអញ្ចឹង round down ស្មើឲ្យ round down កម្មាដក1មកអញ្ចឹងវាតែមកត្រឹម120វិញអូខេអញ្ចឹងវិធីបង្គុតខ្ទង់10ខ្ទង់100គឺអ្នកខ្ញុំបានបង្ហាញដូចទៅហើយឥឡូវយើងចូលដល់ក្រោយក្បៀសម្ដងទៅប្រាក់ដុល្លារយើងប្រើកតុយកកតុយសេនពីខ្ទង់ចុងក្រោយហើយពីខ្ទង់ចុងក្រោយបើសិនបើយើងអត់ទៅកំណត់វាទេវាអូតូម៉ាទិកវាស្គាល់ហើយឧទាហរណ៍ថា 52.5 បែបនេះគឺវាស្គាល់ស្មើនឹងរូបមន្ត round ធម្មតាយើងគិតកាត់ខ្ទង់ទៅណាអញ្ចឹងវា53ឯងតាមពុតជាស្ដាយតម្លៃវាតែ525ឯងវាពួកអីពួកខ្ទង់ទី3នេះខ្ទង់ទី3នេះខ្ទង់ទី3នេះគឺវាធំជាងឬក៏ចាប់ពី5ឡើងទៅអញ្ចឹងឲ្យតែវាធំជាងឬចាប់ពី5ឡើងទៅវានឹងតោងខ្ទង់ទី2នៃក្រោយក្បៀនហ្នឹងឡើងទៅលេខ3ដែលស្វ័យប្រវត្តិអូខេអញ្ចឹងឥឡូវយើងដាក់លបងម្ដងទៀតណា round copy មួយទៀតមកដាក់ទីណាក៏បានដែរបានឧទាហរណ៍បានច្រើនតិចស្មើ round ធម្មតាមកខមាអឺនេះយើងមកគុត2ខ្ទង់ណាយើងចង់ round គុតខ្ទង់ទី2អូខេគឺចេញមកប៉ុណ្ណឹង 123.53 copy paste បាទយើង copy paste value មកគឺអត់មានកតុយដូចនេះទេណាអានេះមានកតុយโอเค the like round up ស្មើ round up គេ number នឹងគឺលេខនេះកុំមកចំនួន digit គឺចំនួនខ្ទង់ណា number of digit នឹងចំនួនខ្ទង់គឺ2ខ្ទង់យើងចង់ round up បិទក្នុងកញ្ចក់វិញមកអូខេចឹង 123.3 ដូចគ្នាព្រោះថាអាហ្នឹងដោយសារតែអានេះកតុយវាលេខ5ចឹងវា round up វាទៅជាមួយគ្នាហើយជាមួយ round នេះតែបើឧទាហរណ៍ថានេះកតុយលេខ4ក៏មិននៅតោងឡើងដែរស្អីដូចស្អីតែយើងតោងវាទាញឲ្យវាឡើងបាត់ទៅហើយអញ្ចឹងខ្ញុំតាក់តែឲ្យមើលណា52លេខ1កតុយ
ក៏នៅហា3ដែរបរន្ធធម្មតាវាធ្លាក់ទៅហា2ដោយសារកតុយលេខ1គឺវាទូជាង5តែដល់ពេលយើង round up អូតូម៉ាទិកអត់ខ្វល់អញ្ចឹងវាទៅដោយស្វ័យប្រវត្តិអូខេ round down sorry លេខនឹងដូចគ្នា comma ចំនួនខ្ទង់2ខ្ទង់ដូចគ្នាណាអញ្ចឹងវាទៅ152ដោយស្វ័យប្រវត្តិបើទោះបីជាលេខនេះឡើងដល់លេខ9ក៏ដោយអញ្ចឹងក៏វាទៅនេះដែរអញ្ចឹងនេះខ្ញុំបញ្ជាក់ពីដើមអញ្ចឹងថាជាធម្មតាគឺវាអាស្រ័យទៅលើ policy អាស្រ័យទៅលើគោលការណ៍របស់កន្លែងយើងគោលការណ៍របស់ business យើងអញ្ចឹងណាជីវកម្មយើងថាតើយើងយកវិធីណាមកគណនាអញ្ចឹងបើសិនជាយើងចង់យកវិធីណាមកគណនាក្នុងការបង្កុតហ្នឹងគឺយើងអាចប្រើប្រាស់តាមជំនួយ3នេះក្នុងការគណនាលុយកាក់អីបានណាហើយខ្ញុំសូមបញ្ជាក់ថែមថាសម្រាប់យើងចង់បង្កើត report ធំធំស្អីទៀតវាតែ link ជាមួយអាតូចតូចហ្នឹងដែរអញ្ចឹងខ្ញុំគិតថារូបមន្តហ្នឹងអូខេគ្រាន់តែជួយបានតែប៉ុណ្្នឹងតែមិនបើទីជំរឿនវាអាចបានច្រើនជាងនេះអូខេសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយ complete ជួយមើល link ណាយើងមាន link ភ្ជាប់ពួកគេមានគេហៅថា playlist មួយ playlist មួយសម្រាប់ video ដែលតាក់ទងទៅនឹងការរៀនសូត្រនៅក្នុង channel ហ្នឹងដែរអរគុណអរគុណច្រើនសម្រាប់ការតាមដានទស្សនាទស្សនានិងសូមកុំភ្លេចជួយ subscribe នៅ channel របស់បាទសូមអរគុណ